lại video ស្លាក់មុខអាយស្លាក់មុខអាយបានគេងបងហត់មិនសាមញ្ញសិមរៀបថ្ងៃនេះខ្ញុំពេញចង់ដាក់ខ្យល់ដែរណាបងសុខស្អីដល់អ្នកគ្នាណាចាចេញពីរោងបន់ចេញពីរោងបន់ខេត្តកណ្ដាលបងចាអញ្ចឹងទៅចាំមកថតនៅវិឈុកាឈូកបងបាត់គុណម្ដាយងួយមកបងស្រីអូឥឡូវនៅក្នុងម៉ាត់នៅក្នុងម៉ាត់ទី8អត់អាចឈប់បានទេព្រមមកអីអញ្ចឹងណាលោកចាស់ណាហត់ពេកទេអញ្ចឹងហត់ខ្លាំងញ៉ាំបាយហើយហើយញ៉ាំពីផ្ទះរោងបន់មករៀងខ្មៅជាងមុនអើនៅក្នុងម៉ាត់នៅក្នុងម៉ាតអត់មានផ្លូវទេចាថៃសលេងបាទគិតមកធួមកគួរអនុណាស់កណាលោកចាស់ណាស់ហាត់ពេកព្រះអង្គជិះក្បាលទៀតមកដោយសារតែនៅខាងក្នុងម៉ាត់នឹងទឹកចាស់មកពីអូនត្រូវទិញមកជូរទិញញ៉ាំឲ្យអូនសោះណាគាត់ឆ្លាញ់ទៀតចែកចែកអរគុណបងថាឃើញមកកដាលបោះណាកុំមកហើយមិនបាច់ស៊ូទេគាត់ឃើញមកកដាលវាទៅប្រកុលឲ្យដល់ដែរលេខខាងចេះតែមកខ្ញុំព្រោះទីទេគ្រូគ្រូទីតែខ្ញុំឃើញដល់មកមកទៅលើកតែទឹកបាយតោះទៅប្រេះវិញអត់ទៅណាទៅ
មកដល់ជិតបានចាំឲ្យបាច់ជូនទៅទេអានេះផឹកទឹកងុលណែជូនអញទៅនេះវាអូនប្រាប់ដល់ជិតមកទេបងឡាយវីដេអូជាងហ្នឹងទៅបងបងឡាយវីដេអូកុំខំកុំខំខ្លាំងពេកនេះអូននេះដាក់ក្រោមដល់នេះហួរនេះតិចនេះបងចូលទៅបាញ់តានេះពីបន្ទប់នេះខ្លាំងពេកមុខចាស់អស់ហើយអណិតណាស់អូយអត់ខំអីទេលោកចាស់តែអឺมันខំអីទេគឺនៅតែនៅក្នុងម៉ាតខ្មៅក៏ប៉ុន្តែมันខ្មៅអត់ថានឹងទេជួយក្បាលពេលជ្រើសរើសស្វាមីអូនសុំអពាកដែរចេះចេះមិនចង់ជ្រើសរើសទៀតទេខ្ញុំរៀបសួរចាញ់រៀបសួរអ្នកបងអ្នកសួរអស់ណែណាចាឡាយឡាយវីដេអូអបសក់ពេចាំយូរពេកយោមកចាំងអីដោយកំសត់ណាចាចាអូនសំមើគំនូខាងក្រោមបន្តិចគំនូអីបងខាងក្រោមមានណាហ៎តែមានបានដាក់កើស្អាតស្អាតម្លេះអត់ស្អាតទេបងយុបមិញមកវិសិមរៀបគេមកដើមតាពេលងើបបខែកដាលបងត្រូវងើបពីម៉ោង5ងើបមកងើបម៉ោង5ងើបហើយគេងទៅវិញងើបហើយគេងទៅវិញងើបហើយគេងទៅវិញគប់អត់ចង់រួចតែពេលមួយទៅក្នុងចិត្តគិតថាកុំឲ្យនាងវរណៈក៏រំដាប់បានឆក់ខ្លួនដើម្បីងើបឲ្យរួចលុបមុខឲ្យឲ្យស្វាងអញ្ចឹងណាមកមិនអាប់តាមផ្លូវតាមកង់3អឺកំសត់ដល់ហើយធ្វើមុខមិនស្រស់ទេថ្ងៃនេះមុខមិនស្រស់ទេនៅតែស្អាតអូយមានណាស្មូតមួយបាត់ទៅអញ្ចឹងចាំយូរអញ្ចឹងខ្ញុំចូលចិត្តអូយស្មូតឱកាសទីបងនៅក្នុងម៉ានខាងក្រៅខ្នងអូនអូបងអូនប្រុសខ្ញុំចាអររូបម្ចាស់គុណអររូបម្ចាស់ខ្ញុំស្រួយអំចាស់សុខសប្បាយទេទីម្ចាស់ខាងក៏មិនដែលបានខលទៅលេងលោកម្ចាស់អីអត់មានទេសុខសប្បាយជាអត់ទេអត់ឃើញវាប្រាក់យូរហើយមកគូឲ្យស្រឡាញ់អរគុណបងគំនូខាងក្រៅខ្លួនអូនបងប្រុសអរគុណច្រើនអ្នកនាងសតិនដល់ហើយចែចែសតិនអរគុណចឹងអរចាល់អងសួស្តីបងចាសួស្តីសុខសប្បាយបងប្អូនណាចាបើខ្ញុំបើកាលណាបានជួបគ្នាទៀតយើងបងម្ចាស់ថាណាដល់អង្គណាទេម្ចាស់មកបងស្រីគេមិនគ្រប់ណាអាចារ្យអើសម្រាប់ខ្លះទៅកំប្រឹងពេកអើបងចាស់ចិនអត់ប្រឹងទេព្រះអង្គឥឡូវនឹងជាប់ថ្ងៃហ្នឹងហើយតនេប្រហែលជាប្រហែលថ្ងៃដែរតែថាមិនចង់ទទួលគេទេបងបើអើយសំបងខ្ញុំធ្វើបន់ធំ
ចឹងបានអង្ពើស្មោតម៉ែខ្ញុំគាត់ស្រឡាញ់បងកុំបដិសេធអីបងមកចិត្តវាមិនដាច់ចឹងណាធៀបម្ចាស់ចិត្តមិនដាច់បងស្រីស្មោតព្រោះណាចាអរគុណតើតន់ហើយភ្នែកភ្នែកបើអត់ចង់រត់នោះទេឥឡូវនាំមកសូត្រកំណាបតែ3 4បាត់នោះទេបាត់តិចតិចនោះទេស្អាតណាស់សំឡេងជារោទៀតអរគុណបងសាក់ថាត់មួយសិនអឺជិតមុនចេចេជាលោកយាយវិសាខាទេដឹងចេចេបានជាគូអស់ស្រឡាញ់ដល់ហើយនឹងគោរពទៀតអរគុណបងអរគុណបងស្រីស្រឡាញ់បងស្រីណាស់អរគុណទាំងអស់គ្នាណាជម្រាបសួរអ្នកមីងណាចាគួយនៅស្ដាំបើស្អាតណាស់បងស្រីបើមិនស្អាតអីនោះទេមុខបើកភ្នែកតែចឹងរួចហើយញោមស្រីបើសុខសប្បាយជាអត់ញោមកណាអរប្រគុណសុខសប្បាយជាធម្មតាទេសบายធម្មតាអរប្រគុណដាក់មួយបាត់មកអូនមួយប្រហែលជាឃើញផ្ទាំងគំនូរភួរនៅជញ្ជាំងខាងក្រោយចេះចេះនេះកន្លែងមកគេនៅកន្លែងទៅជួបនឹងណាស្រាប់ទីមានផ្ទៃអីចឹងដែរញោមបើសមូតដាក់បាត់ព្រះថាមួយបាត់ទៅនោះអឹមដល់សារតែក្នុងម៉ាតកងពលឺរឿងខ្មៅឡាយទៅណាឲ្យខ្មៅខ្លះទៅឆាប់សម្រាកទៅចែកចែកប្រយ័ត្នឈឺសុភាអើបាតែអឹមងួយតែគេអត់លក់ញោមមើលទៅដូចហត់ហើយហត់តាទៀនហត់បងកុំកុំប្រឹងពេកអរគុណម៉ែចុកចកេះនេះលូនណាម៉ែបាទហើយគេអត់ដែរថាអីលូនណាម៉ែដឹងមកពួកអីខ្ញុំចូលទៅវិជ្ជុបែបឡើងទៅទេនេះទៅវិជ្ជុញាក់ហើយជាក់ណាស់និយាយទៅទេចាសម្រាប់នេះម៉ែទៅទៅមានកាមកទៅទៅបងស្រីមកស្មូតនៅឥឡូវមានចៃអត់សុភៅគេគេអញ្ជើញលោកអញ្ជើញតែឥឡូវមានចៃដែរនេះតខិនតែឆ្ងាយខ្លាំងណាស់មកបងអានេះមើលទៅក្រហមណាស់អត់ក្រហមនោះទេអឹមដោយសារតែឡាយពីតម៉ែសម្រាប់តែនេះមកអីតហ្នឹងប៉ុន្តែនេះទៅបាំងគេនេះអត់ទេណាអត់ទេស្អាតទេណាអឺអត់ដល់មានជ័យឆ្ងាយម៉ែមកសម្រាប់ខាងនេះមកកុំឲ្យគេឃើញនេះស្ងាត់ចឹងនិយាយថាយើងម៉ែឯងសម្រាប់ទៅវាអត់ឃើញនេះអឺអត់ដល់មានជ័យឆ្ងាយណា4-500គីឡូឆ្ងាយជាងម្ដងករីទៅទៀតអរគុណប៉ោសុខសប្បាយណាស់តាមគុំប្រអងសុខទុក្ខធម្មតាជឿនពោះទៅវាល្អចាអរគុណច្រើនបងស្រីអូអស់ទៅណាអូយលោកណាមកទៅឆ្ងាយណាមកទៅណាមកទៅណាមកទៅណាបងស្រីបាយនេះបងស្រីមានគ្រួសារហារណាទៅបាក់ក្នុងវាមកអមបងនេះខ្ញុំមានគ្រួសារហើយតែគ្រាន់ថាខ្ញុំបាច់បាក់គ្នាទៅអ
នោះតែមានកូន2ហើយចាបងចង់ចេះស្មុតរីអូនស្មុតបានតាអ្នកមីងជួយទូហ្វ្រេនណាហ្វ្រេនខ្ញុំភាសាពេញតែមុខដូចជាហត់ហត់តែហត់ខ្លាំងហើយចាឥឡូវឈឺក្បាលទៅអ្នកហត់ខ្លាំងហើយទៅអង្គុយចាំយូរពេកនៅកន្លែងវីដេអូលេងមួយវិតថ្ងៃណាបានជួបបងស្រីបងជំនួយឯកាផ្ទាល់សម្តេចព្រះសង្ឃមុនថ្ងៃវត្តបទុមវតីអូខ្ញុំធ្លាប់អញ្ជើញទៅតាបងអញ្ជើញទៅវត្តបទុមវតីតាញយតាប៉ុន្តែគ្រាន់តែថាគឺស្គាល់ខ្ញុំច្រើនខ្ញុំអត់សូវស្គាល់គេណាបងអត់ទោសណាបើឃើញខ្ញុំហៅផងបងអូយអត់ទេប្រកែកក្នុងបងប្រុសខ្ញុំប្រកែកប្អូនខ្ញុំទេប្អូនខ្ញុំប្រកែកចាគាត់ប្អូនខ្ញុំទេតែនេះអ្នកម្ដាយខ្ញុំគាត់មកដែរចាមានដែរចាមានមានអីបងឯណាមានរវល់បងខលទៅលេខទូរស័ព្ទខ្ញុំស្គាល់ហើយនៅលើ page ហ្នឹងចាបងខលអាចខលតទៅខ្ញុំបានខ្ញុំឆ្លាប់មកបន់វត្តបទុមបតីញោយច្រើនឈឺក្បាលអត់ឈឺអត់ទន់អីហ្នឹងគឺទៅបាទដងបងបងថតនៅម្ដងណាដែរសុខសុខទុកអ្នកមីងផងអរគុណច្រើនបងចែចែស្រីថ្ងៃនេះអត់ស្មូតទេឬស្មូតមកថតកំណាបងចង់ឲ្យអ្នកមីងជាគ្រូបង្រៀនស្មូតបង្រៀនតាចាបងស្អាតហើយស្មូតទៅរស់ទៀតអរគុណបងអរគុណសូមពុសាផលបងដែលបានសាងចាអរគុណគឺឲ្យបានចាសុខសុខសាន្តណាលេបឆ្នាំផងលេបហើយលេបហើយបងឈឺក្បាលអត់ចង់លេបច្រើនទេឈឺទឹកកាពះខ្លាំងចាចាឆ្លាំ7កាត់អីឈឺក្បាលហត់ពេកគេអត់គ្រប់គ្រាន់ហោះខំតែថាបពវធុនឹងគេណាត់គេដាក់ឈ្មោះដាក់អីយើងអស់ហើយសម្បីនឹងក៏អត់បាននៅតែអត់ត្រូវខ្លួនខ្ញុំជាចិត្តស្ដាប់អស់ស្អីស្មូតណាអរគុណសម្រាប់ទឹកសិនអរគុណអរស្រីពៅមុខមានអំណោយទានស្រស់ស្អាតជានារីខ្មែរពិតពិតអរគុណបងអរគុណចូលឆ្នាំនេះបងអាយុប្រហែលហើយអាយុ30បងក្មេងជាងមុនឆ្ងាយណាអូយព្រះអាយុ30ហើយព្រះអង្គបងទូលអូនទទួលអូនជាកូនសិស្សផងបានកូនសិស្សច្រើនកូនសិស្សលោកប្រសាក្មេងចាស់មានទាំងអស់ហ្នឹងទៅស្មូតចាស់ចាចាចាំគេគេចាំគេហើយហើយមុនបងស្មូតចូលចិត្តខ្ញីពីរស់ណាបងចិត្តផ្សិតចំបើថ្ងៃហ្នឹងអូចាចិត្តបន្លែសាធុជំរាបសួរពីចម្ងាយជូនពរឆាប់ជាសិពៅបងអូនច្រើនជាតិនេះសាធុអរគុណចាស់បងស្អាតណាស់បងស្រីអរគុណបើអូននៅក្មេងជាងមុនឆៃណា
មិនមែនទេអាយុច្រើនហើយក្មេងដណ្ណាទេព្រះមានស្វាមីហើយនៅអត់មានទេអស្អាតខ្ញុំជួយចិត្តស្ដាប់ស្មូតអរគុណសែនបងអរគុណអឹមតាទាំងខាងមួយមួយមួយឈឺក្បាលចឹងប្រហែលជាមកពីរោគក្រពះមិនដឹងយោអឹមឈឺឈឺអឺញ៉ាំអត់ទៀងទាត់ដើមមួយថ្ងៃនេះបងបាយបងបងនៅណាដែរខ្ញុំនៅភ្នំពេញអំពៅទៅណានឹងអូនមកពីបនគេទៅចូលមកថតនៅវិទ្យុទីបងកាត់អីចង់ស្ដាប់ស្មូតទៀតបងអរគុណអរខ្ញុំចង់ឲ្យបងស្រីស្មូតពីគុណម៉ែចាំមកមានពេលឱកាស live វីដេអូណាចា live វីដេអូអូទូរស័ព្ទនឹងខ្ញុំជិតអស់ថ្មហើយតែសារតែ 7% នោះទេអ្នកទាំងអស់គ្នាខ្ញុំលងនឹងសំឡេងបើហើយអរគុណបងព្រះនាងតូចអរគុណសំឡេងបងប្រុសមើលបងស្រីអរគុណច្រើនបងសុស្ដីបងនៅហើយបានព្រោះមកសម្រាប់សន្តើបងស្រីសម្រាប់ក៏មលក់ដែរម៉ងមួយអឺកន្លះទៅហើយអឺអាយុ30នៅតែស្អាតស្រីពៅអូយចាស់ហើយបងសុំជូនពរឆាប់ជានណាចាអរគុណអ្នកទាំងអស់គ្នាពេលស្ពតម្ដងម្ដងលោកស្រណោះអឡោះអឡៃដល់ហើយចាអរគុណបងអរគុណស្អាតណាស់ម្ចាស់ពៅអូយអរគុណញើងវិសាខាចាប់ជាតិអូយមកដល់ថ្នាក់នឹងទេអីលោកស្អាតណាស់បងអូនស្រីអរគុណច្រើនបងអរគុណអ្នកខ្សោយខ្លាំងខ្សោយខ្លាំងឈឺក្បាលហើយហត់ថាបងជួយស្អាតខ្ញុំអត់ទៅងើខ្ញុំគេចអត់គ្រប់គ្រាន់ឈឺឈឺអរគុណបងអរគុណបងស្រីចង់ស្អាតបើបងណាអរគុណចង់អឹមប៉ុណ្ណឹងសិនណារកស្អាតហើយសម្លេងគ្រូទៀតអ្នកទាំងអស់គ្នាប៉ុណ្ណឹងចាណាពួកអីទូសាប់ខ្ញុំនៅសតតែមកសោះប្រហែល100អូយនៅសតតែ4%ទេនៅសតតែ4%ទេចាអឺឲ្យសំណាងល្អសុខភាពមកមកអរគុណបងអរគុណបាងងមួយគេងទៅចាអរគុណអាត្មាអុយសាអស់ហើយឈឺឈឺប្រកាំងចង់អត់តាឈឺណាណាទៀតណាឈឺហើយតើស្អាតអូយស្អាតណាស់បងស្អាតណាស់អូនអរគុណបង
អរគុណបងណាអរគុណអ្នកទាំងអស់គ្នាអរគុណច្រើនហើយគូសັບនឹងខ្ញុំអស់ថ្មប៉ុណ្ណឹងចា៎ណាបាយមកគុំលាសូមគោរពលាទាំងអស់គ្នា